កថ្ងៃដែលយើងបែកគ្នាដូចជាយូរដែរហើយហើយវិញចិនអើយមិនទាន់បំភ្លេចរំគេទាំងនឹងច្បាំងថាគេមិននឹកយើងទេពេលនឹងគេមានអ្នកថ្មីទៅហើយជាយើងប្រាប់ខ្លួនឯងថាអោយឈប់គិតពីអូនប៉ុន្តែបែងដងវាមិនព្រមស្ដាប់ឡើយនឹងរាល់ថ្ងៃជាទម្លាប់ទៅហើយបែងដងអើយមិនដេកកំសាយ៉ាងនឹងបើជាទម្លាប់ផ្សេងខ្ញុំអាចកាយបានខ្លាំងតែនឹងវាពិបាកខ្លាំងណាស់បើសិនអោយកាត់ចិត្តពីគេគឺជាទម្លាប់អាក្រក់ដែលនឹកសងសាចឹងជាទម្លាប់អាក្រក់ដែលនៅនឹកដល់អ្នកចឹងទាំងដើគេប្រាំយ៉ាងច្បាស់ថាគេឃើញផ្លូវនឹងវើវែងទេសុខគន់ឯងថាពេលណាទៅបំភ្លេចគេបានបើចិត្តនេះមិនខ្លាហាននៅតែនឹកដល់គេមិននឹងប្រាប់ពេលយូរប៉ុន្មានទេទើបខ្ញុំអាចកាត់ចិនពីគេហើយព្រមតទួអ្នកថ្មីឈប់គិតពីអូនប៉ុន្តែបែងដងវាមិនព្រមស្ដាប់ឡើយនឹងរាល់ថ្ងៃជាទម្លាប់ទៅហើយបែងដងអើយមិនដេកកំសាយ៉ាងនឹងបើជាទម្លាប់ផ្សេងខ្ញុំអាចកាយបានខ្លាំងតែនឹងវាពិបាកខ្លាំងណាស់បើសិនអោយកាត់ចិត្តពីក្រងដែលនឹកសងសាចឹងជាទម្លាប់អាក្រងដែលនៅនឹកដល់អ្នកចឹងទាំងដើគេប្រាំយ៉ាងច្បាស់ថាគេគ្មានផ្លូវនឹងវើវែងទេសុខគន់ឯងថាពេលណាទៅបំភ្លេចគេបានបើចិត្តនេះមិនខ្លាហាននៅតែនឹកដល់គេមិននឹងប្រាប់ពេលយូរប៉ុន្មានទេទើបខ្ញុំអាចកាត់ចិនពីគេឲ្យព្រមតទួអ្នកថ្មីគឺជាទម្លាប់អាក្រក់ដែលនឹកសងសាចឹងជាទម្លាប់អាក្រក់ដែលនៅនឹកដល់អ្នកចឹងទាំងដើគេប្រាំយ៉ាងច្បាស់ថាគេគ្មានផ្លូវនឹងវើវែងទេសុខគន់ឯងថាពេលណាទៅបំភ្លេចគេបានបើចិត្តនេះមិនខ្លានឹងប្រាប់ពេលយូរប៉ុន្មានទេទើបខ្ញុំអាចកាត់ចិនពីគេហើយព្រមតទួអ្នកថ្មីអូ